ួបគ្នាថ្ងៃនេះខុសពីថ្ងៃមុនកើបភ្នែកប្រែទន់ពិបាកនឹងបរិយាយចិត្តហោះចេញពីកាយថ្ងៃមុនយើងមកមើលថ្ងៃរះថ្ងៃនេះយើងមកមើលថ្ងៃលិចសាដនបែនដងបងនៅស្រែកហៅតែឈ្មោះមួជីវ៉ាជាមួយភ្លេងកម្មវិធីកំសាន្តផ្ទាល់ខ្លួននៅក្បែរអ្នកគ្រប់ពេលវីដេអូនេះមាននៅលើសូយោតែមួយគត់ដើម្បីទស្សនាសូមទាញយកសូយោតាមរយៈ App Store ឬ Play Store ឬចូលទៅកាន់គេហទំព័ររបស់ Soyo ហើយចុចឈ្មោះដោយវាយលេខទូរស័ព្ទរបស់អ្នករួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ4ខ្ទង់ដើម្បីវាយបញ្ចូលតោះអ្នកចាំអីទៀតទាញយកសូយោឥឡូវនេះ